គ្រប់ជំរាបសួរបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពតាមអានដែលថ្ងៃនេះមកបង្ហាញបងប្អូនចាពីកន្លែងលោកកកឈូនៅផ្សារអូស្យចាកន្លែងដែលឆ្ងាញ់ចាហ្នឹងហើយថ្ងៃនេះមានចាហួយចាតកកឈូគាត់នេះគឺថាមានចាហួយនេះណែហើយនេះតប៉ែចាតប៉ែស្ដាយក្ហមស្ដាយខៀវក្រាប់ជីហ្នឹងហើយស្ដាយខៀវយេសហើយទឹកស្ករអានោះត្រាវអ្ហាអីត្រាវមែនណាលោកចាដាក់ឲ្យខ្ញុំគ្រប់មុខមកដកតប៉ែចេញបានហើយយេសដកតែតប៉ែបានហើយហ្នឹងហើយខ្ញុំចូលចិត្តញ៉ាំកន្លែងគាត់ដោយសារកន្លែងគាត់មានរសជាតិឆ្ងាញ់ទឹកស្ករក្លិនឈ្ងុយក៏អូបចាដល់ចឹងទៅចង់ញ៉ាំមែនតើខ្ញុំញ៉ាំដល់យកតែកុំបងនិយាយYes. Chien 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 nào hai vút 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 vút. Cái vô. Đặt đôi khía mau. Đa chi ấy lử. Dạ ngắt à. Cha thở ơi. Ngày nay cái trời đau lên, nhị chung đau lên. Đó bị cô bị ta lên. Ta mà là thấy.ណងឯងដើរម្ដងខ្ញុំទៅមកដែរហ្នឹងចាទៅមកពីខេត្តទៅលេងស្អីគេគេហៅអីអីគេពិភពពពកមកគេនោះអូគេចាក់ណាមបោះចាយទៅទៅហ្នឹងឯងចាសុបាយណាទៅលេងដល់លើហ្នឹងចិត្តដល់កោះកុងដែរហ្នឹងអូសុបាយណាចាទៅអីសុបាយណាខ្ញុំទៅលេងតាមទៅតាឡើងទៅដល់ទៅដល់ឃើញពពកហោះមកដុំដុំមួសបាយមែនតែនចាចិត្តកោះកុងទៅលេងយ៉ាងហ្នឹងហើយមកវិញគេទៅលេងជូនទៅលេងតតៃទៀតហើយយើងបានទៅដល់តតៃតែអីយើងទៅសុបាយយើងទៅឲ្យវាបាត់ stress ហើយថ្ងៃថ្ងៃហត់ចង់ងាប់ហើយអីយើងដើរឲ្យវាបាត់ stress ខ្លះអីខ្លះចឹងណាអានេះនេះអាទីលឹកខំនឹងទៅទូដែរចាអត់ទេខ្ញុំទៅតាមធัวវាស្រួលគេបើកឲ្យហ្មងចាម្នាក់តែ70រៀលហ៎ចាហើយបាយលើគេកន្លែងគេងលើគេមកស្រួលមកយប់ពេងអាចឡើងមកស្រួលចឹងយ៉ាចឹងពីផាត់បាត់ចាចាចេញម៉ោង4កន្លះចាចេញពីផាត់បាត់ដាក់ដើរលេងបានច្រើនហ្នឹងហើយម៉ោង4កន្លះយើងចេញទៅដល់ហ្នឹងមកអឺម៉ោងម៉ានេះម៉ោងបាយថ្ងៃត្រង់ដែរចាទៅដល់មែនទេយើងចូលទៅលេងកោះលេងអីសិនព្រឹកឡើងបានយើងងើបពីកន្លែងកោះកន្លែងអីហ្នឹងបានយើងទៅលេងកន្លែងហ្នឹងចាបានយើងទៅពីព្រលឹមបានយើងបានឃើញពពកចាមិនថ្លៃទេហូបចុកលើគេមកសេតហ្នឹងគេអីលើគេគេហើយញ៉ាំសិតតែបកងអូញ៉ាំសិតតែបកាក្តាមស្រស់ស្រស់ពីទទួលបានល្អហ្នឹងហើយមិនញ៉ាំបបរឥឡូវចេញពីញ៉ាំបបរមកញ៉ាំតកកឈូសម្ដងចាបាច់ទេយើងអត់ទេយើងគេមានក្រុមគេអញ្ចឹងណាអញ្ចឹងទៅយើងចង់ទៅយើងទៅតាមជាក្រុមអត់មានលេខផងចាអត់ទេទៅចឹងជុំជុំគ្នាសบายអីហ្នឹងហើយតែមួយឲ្យណែពីរពាន់ចាក់អីទុកទីគេដល់លឿយលែងឆ្ងាញ់ហើយចា
ជំរាបលាជូនពរឲ្យមានលាភមានជ័យហើយណាចា៎អស់គ្នា